បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបន្តចែករំលែកចំណេះដឹងភាសាបារាំងដែលយើងនឹងសិក្សាអំពីកិរិយាសព្ទមួយទៀតបន្ទាប់ពីកិរិយាសព្ទ être ដែលយើងបានរៀនគឺកិរិយាសព្ទ avoir អញ្ចឹងដូចសពដងគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទី1អំពីការប្រើប្រាស់ទី2អំពីការបំបែកទី3គឺយើងនឹងមានការបញ្ចេញសំឡេងនិងការកំណត់សម្គាល់ខ្លះៗអូខេឥឡូវនេះយើងចាប់ផ្ដើម c'est parti utilisation គឺការប្រើប្រាស់ on utilise le verbe avoir pour យើងប្រើកិរិយាសព្ទ avoir ដើម្បី premièrement ទី1គឺ dire large direនិយាយឬក៏ប្រាប់អំពី âge គឺអាយុយើងប្រើកិរិយាសព្ទ avoir គឺដើម្បីនិយាយប្រាប់អំពីអាយុណា par exemple moi j'ai 29 ans j'ai 29 ans ខ្ញុំមានអាយុ29ឆ្នាំ et toi tu as quel âge ចុះអ្នកវិញ et vous avez quel âge ចុះអ្នកវិញអ្នកមានអាយុប្រមាណអូខេទី2គឺយើង parler de la famille et des amis d'accord parler de la famille et des amis គឺយើងប្រើប្រាស់កិរិយាសព្ទ avoir ដើម្បីនិយាយអំពីគ្រួសារនិងមិត្តភ័ក្តិនិយាយអំពីគ្រួសារមិនទៅហើយនិយាយអំពីមិត្តភ័ក្តិមិនទៅ par exemple moi j'ai deux frèresមានន័យថាខ្ញុំមានបងប្អូន2នាក់ j'ai une amie française ខ្ញុំមានមិត្តភ័ក្តិដែលជាភេទស្រីជនជាតិបារាំងម្នាក់ et toi tu as des amis français ចុះអ្នកវិញអ្នកមានមិត្តភ័ក្តិជនជាតិបារាំងទេអូខេចឹងនេះយើងប្រើ avoir និយាយអំពីគ្រួសារនិងមិត្តភ័ក្តិតែក៏ទី3 dire ce qu'on possède possède មានថាអ្វីដែលយើងកាន់កាប់ណាអ្វីដែលជាកម្មសិទ្ធិរបស់យើង exemple moi j'ai un téléphone ខ្ញុំមានទូរស័ព្ទមួយ j'ai un téléphone នៅពេលដែលយើងប្រើឃ្លាបែបនេះ j'ai un téléphone ណាខ្ញុំមានទូរស័ព្ទមួយនេះគឺបញ្ជាក់មកទៅហើយថាទូរស័ព្ទនោះគឺជាទូរស័ព្ទរបស់យើងណាអញ្ចឹងនៅក្នុងនេះកិរិយាសព្ទ avoir គឺយើងនិយាយអំពីអ្វីមួយណាដែលជាកម្មសិទ្ធិរបស់យើង d'accord et vous avez des choses vous avez des maisons vous avez des voitures vous avez des amis vous avez des enfants d'accord vous avez par exemple des immeubles d'accord ចំណុចបន្តទៀតគឺ quelques expression មានតែសំនួនវោហារស័ព្ទនៅក្នុងភាសាបារាំងកិរិយាសព្ទ avoir គឺវាមាន expression របស់វាឧទាហរណ៍ថាឃ្លានឧទាហរណ៍ថាស្រេកទឹកឧទាហរណ៍ថាចង់បានអ្វីមួយដែរក៏ប៉ុន្តែចំណុចគេគឺ expression នេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅបន្តិចទៀតណាឥឡូវនេះយើងចូលដល់ចំណុចទី2គឺ conjugaison គឺការបំបែកកិរិយាសព្ទដោយអ្នកទាំងអស់គ្នាបានឃើញកិរិយាសព្ទ être រួចម្ដងហើយណាការបំបែកកិរិយាសព្ទមានន័យថាប្រធាននីមួយៗប្រើកិរិយាសព្ទណាអូខេដែលបំបែកទៅតាមប្រធានហ្នឹងចឹងកិរិយាសព្ទដើមយើងគឺ avoir à l'infinitif មានថាមិនទាន់បំបែកទេគឺ avoir នៅពេលដែលយើងចង់និយាយថាជាមួយនឹងឬក៏ប្រើជាមួយប្រធានណាគឺយើងប្រើអូខេ j'ai ប៉ុន្តែបងប្អូនកន្លែងនេះខ្ញុំអត់ទៅសេមូលហេតុគឺមកពីសូមអ្នកទាំងអស់គ្នាមើលខ្ញុំដាក់ apostrophe ដោយសារតែអី je បើសិនយើងទៅសេគឺក៏ជាស្រៈ ai ក៏ជាស្រៈ
សូមអ្នកទាំងអស់គ្នាចំណាំប្រធាន the នៅពេលដែលវាប៉ះជាមួយនឹងកិរិយាសព្ទណាមួយដែលផ្ដើមដោយស្រៈគឺយើងត្រូវតែលុបហើយដាក់ apostrophe ឲ្យវានៅពេលនេះគឺយើងមិនអាចអានថា je a ទេគឺយើងអានថា ja អូខេហើយកិរិយាសព្ទ avoir ប្រែថាមាន je គឺខ្ញុំមាន j'ai deux frères ខ្ញុំមានបងប្អូនប្រុស2នាក់d'accord tuឯង tu as ឯងមាន tu as 20 ans tu as 20 ans ឯងមានអាយុ20ឆ្នាំ d'accord il a គាត់មានណាគាត់នឹងប្រុស il a une moto គាត់មានម៉ូតូមួយគ្រឿង elle a un vélo នាងឬក៏គាត់មានកង់មួយ on a une voiture យើងមានឡានមួយគ្រឿងតោះនេះសូមមើលណា il elle on ប្រើជាមួយនឹងកិរិយាសព្ទ avoir គឺ a មានន័យថាប្រធានទាំង3នេះ il elle on na ណា il a elle a on na ដូចយើងរៀនកិរិយាសព្ទ être អំបញ្ញមិនអញ្ចឹងគឺ il est elle est on est d'accord ដូចគ្នាបន្តទៀតគឺ nous avons un chat ពួកយើងមានឆ្មាមួយណាមានឆ្មាមួយសត្វចិញ្ចឹមឆ្មាមួយណា nous avons un chat នៅពេលនេះសូមអ្នកទាំងអស់គ្នាអានភ្ជាប់ណាអូខេសូមអានភ្ជាប់កុំអានថា nous avons គឺយើងត្រូវតែអានថា nous avons un chat ensuite vous ក៏ដូចគ្នាដែរត្រូវអានភ្ជាប់នៅពេលនេះយើងអានថា avez អានភ្ជាប់គឺ vous avez ដាច់ខាតកុំអានថា vous avez non vous avez d'accord vous avez quel âge តើអ្នកមានអាយុប៉ុន្មានណាតើអ្នកមានអាយុប៉ុន្មាន vous avez quel âge avez-vous d'accord នៅពេលនេះអាការប្រកបចំនួនយើងនឹងជួបគ្នាមេរៀនបន្តទៀត d'accord ensuite il pluriel il avec s សូមអានថា ils ont on គឺយើងអានថា on ណា ils ont តោះនេះកុំអានថា ils sont ណាបើសិនជា être យើងអានថា ils sont មូលហេតុអីដោយសារតែការយើងរៀន être គឺ s ហើយកន្លែងនេះគឺសងស្រាប់ណា ils sont កន្លែងនេះគឺយើងអានថា ils ont យើងអានភ្ជាប់ដូចគ្នា ils ont deux enfants ពួកគាត់មានកូន2នាក់ elles ont ដូចគ្នា elles ont une maison ណាពួកនាងពួកគេមានផ្ទះមួយ d'accord សូមមើលបន្តិចទៀតគឺយើងនឹងសិក្សាអំពីការបញ្ចេញសំឡេងណាក៏ដូចជាការកំណត់សម្គាល់ខ្លះអូខេបាទយើងបន្តមើលការបញ្ចេញសំឡេងនិងការសរសេរតើតើនឹងកិរិយាសព្ទ avoir ណា donc on va regarder si l'expression est l'orthographe du verbe avoir d'accord សូមមើលទាំងអស់គ្នាon ne prononce pas le e de elle នៅពេលនេះទាំងអស់គ្នាគឺយើងអត់បញ្ចេញសំឡេង l e នេះទេសូមអ្នកទាំងអស់គ្នាអានថា elle កុំអានថា elle a ណាសូមអានថា elle disons on fait la liaison ហើយយើងក៏ត្រូវតែអានភ្ជាប់ដែរ on fait la liaison on a យើងអានភ្ជាប់ណា on a nous avons vous avez ils ont elles ont d'accord ឲ្យតែអ្នកទាំងអស់នេះឃើញបែបនេះគឺយើងត្រូវតែអានភ្ជាប់ណាកុំអានដាច់ណាមួយទៀត je ដែលយើង z apostrophe je ហ្នឹង je ហ្នឹងអានថា je ហ្នឹងគឺคล้ายទៅជា z apostrophe បើសិនជាវាស្ថិតនៅពីមុខណាស្រៈណាមួយអញ្ចឹងសូមអ្នកទាំងអស់នេះមើលឧទាហរណ៍នេះ
j'ai mình men je ai tức là j'ai 30 ans j'ai 30 ans ខ្ញុំមានអាយុ30ឆ្នាំសូមអ្នកទាំងអស់គ្នាបន្តក្រឡេកទៅមើលចំណុចទី4ណាចំណុចទី4គឺ expression អូខេសំនួនវោហារស័ព្ទ expression ជាមួយនឹងកិរិយាសព្ទ avoir គឺមានច្រើនណាស់ណាប៉ុន្តែខ្ញុំលើកមកមួយចំនួនដែលគេនិយមប្រើសូមអ្នកទាំងអស់គ្នាក៏លេខមើល avoir chaud មានថាក្តៅណាក្តៅ to be hot avoir chaud d'accord ឧទាហរណ៍ថាខ្ញុំក្តៅ j'ai chaud ឯងក្តៅ tu as chaud il a chaud d'accord តោះនេះគឺយើងយក avoir chaud នេះហើយ avoir នេះយើងបំបែកទៅតាមប្រធានទៅ je ទៅជា j'ai chaud tu as chaud il a chaud ណាមិនមែនje avoir chaud tu avoir chaud ទេណាបងប្អូននេះមិនមែនអញ្ចឹងទេ avoir chaud គឺក្តៅ d'accord j'ai chaud avoir froid គឺរងាត្រជាក់ avoir froid j'ai froid par exemple dans les pays européens il fait froid donc ils ont froid d'accord ពួកគាត់រងាពួកគាត់ត្រជាក់ d'accord avoir soif គឺស្រេកទឹកavoir soif par exemple au Cambodge chez nous il fait très très chaud donc j'ai soif ok ខ្ញុំស្រេកទឹក avoir de la chance គឺមានថាមានសំណាងមានសំណាងឧទាហរណ៍ថា mon ami il travaille beaucoup et il a de la chance pour continuer ses études à l'étranger d'accord មិត្តភក្តិរបស់ខ្ញុំគាត់ធ្វើការគាត់ខំប្រឹងធ្វើការខំប្រឹងរៀនហើយបន្ទាប់មកគាត់មានសំណាងទៅបរទេសដើម្បីបន្តការសិក្សារបស់គាត់សូមមើលតទៅទៀត avoir envie de មានថាចង់ទៅក៏ចង់ par exemple j'ai envie d'aller en France ខ្ញុំចង់ទៅប្រទេសបារាំង d'accord et toi tu veux partir où អ្នកចង់ទៅណាវិញ oui tu as envie d'aller aux États-Unis ឯងចង់ទៅសហរដ្ឋអាមេរិក d'accord avoir confiance en មានថាមានទំនុកចិត្ត d'accord មានទំនុកចិត្ត d'accord avoir l'air de គឺមានថាដូចជាទំនងជា d'accord avoir l'air de ok avoir sommeil មានថាងងុយគេងណា avoir sommeil ah oui je suis très fatigué j'ai sommeil d'accord avoir besoin de គឺត្រូវការ d'accord par exemple j'ai besoin de toi ខ្ញុំត្រូវការអ្នក d'accord j'ai besoin d'argent j'ai besoin d'éducation ខ្ញុំត្រូវការការអប់រំ d'accord j'ai besoin d'environnement ត្រូវការបរិស្ថាន d'accord très bien អញ្ចឹងមេរៀនយើងដែលតទៅនឹងកិរិយាសព្ទ avoir ក៏ដូចជាសំនួនវោហារស័ព្ទ avoir គឺចប់ត្រឹមតែប៉ុណ្នេះ d'accord សូមអ្នកទាំងអស់គ្នារងចាំទស្សនាវីដេអូបន្តទៀត merci beaucoup bonne journée au revoir